តំបន់ដីសណ្ដោសាញ់សាលូមនៃប្រទេសសេណេហ្កាល់លាតសន្ធឹងរាប់រយគីឡូម៉ែត្រតំបន់ដែលត្រូវបានការពារមានព្រៃកោងកាងដុះជាច្រើនដែលត្រួតត្រងជីវិតសត្វនិងមនុស្សច្រើនប្រភេទវាក៏ជាជំរករបស់សត្វផ្សោតអាតឡង់ទឹកដែរសត្វផ្សោតនេះនៅសល់តែ1500ក្បាលប៉ុណ្ណោះក្នុងពិភពលោកហើយអ្នកអភិរក្សនិយាយថាវាជាពូជផ្សោតដែលកម្របំផុតអ្នកវិទ្យាសាស្ត្រនៅទីនេះបានប៉ាន់ស្មានថាមានផ្សោត300ក្បាលនៅតំបន់ដីសណ្ដោសាញ
ងបញ្ហាធំបំផុតគឺជាប់ម៉ងនីឡុង The monofilament nets are ម៉ងនីឡុងជាបញ្ហាធ្ងន់ធ្ងរបំផុតដោយសារវាមមណាស់ដូច្នេះពេលជាប់ម៉ងសត្វមិនអាចចេញរួចទេពេលជាប់ម៉ងសត្វផ្សោតនិងតោសមុទ្រមានទម្លាប់បង្វិលខ្លួនដែលនាំឲ្យវាជាប់ម៉ងជំពាក់ចំពិនកាន់តែខ្លាំងម៉ងនីឡុងមានពណ៌ថ្លាក្នុងទឹកធ្វើឲ្យសត្វដូចជាត្រីឆ្លាមអណ្ដើកនិងបក្សីសមុទ្រងាយជាប់អន្ទាក់ជារឿយៗម៉ងបាត់ក្នុងសមុទ្របន្តជាប់សត្វសមុទ្រទោះជាម៉ងប្រភេទនេះត្រូវបានហាមឃាត់តាំងពីឆ្នាំ1987ហើយច្បាប់ត្រូវបានធ្វើបច្ចុប្បន្នភាព2ដងតាំងពីពេលនោះមកគេនៅតែឃើញវានៅកំពង់ផែនិងទូកនេសាទស្ទើរទាំងអស់ក្នុងប្រទេសយើងដឹងថាវាខុសច្បាប់ប៉ុន្តែគេនៅតែប្រាវវាហើយអញ្ចឹងអត់ពង្រឹងច្បាប់ទេភ្នាក់ងាររដ្ឋាភិបាលដូចជាលោកសាំបាអិនយ៉ាអេមានភារកិច្ចការពារប្រព័ន្ធអេកូឡូស៊ីពិសេសនៅតំបន់សាងសាលូមបើយើងជួបអ្នកប្រើប្រាស់ឧបករណ៍ដែលត្រូវបានហាមឃាត់ក្នុងតំបន់ការពារយើងនឹងប្រាប់ពួកគេឲ្យដឹងប៉ុន្តែពេលយើងកំពុងថតវីដេអូសម្រាប់របាយការណ៍នេះលោកសាំបាអិនយ៉ាអេនិងមន្ត្រីផ្សេងទៀតមិនបានប្រាប់ម្ចាស់ទូកមួយចំនួនដែលប្រើមងខុសច្បាប់នេះទេនាយកផ្នែកនេសាទសមុទ្រនៃប្រទេសសេណេហ្កាល់ប្រកែកថាបំរាមនោះត្រូវបានបន្តឹងប៉ុន្តែថានៅតែមានការប្រើប្រាស់មងនោះបើសិនជាមានផលប៉ះពាល់លើធនធានខ្ញុំមិនអាចនិយាយថាវាប៉ះពាល់ខ្លាំងទេព្រោះយើងនៅតែមានត្រីប៉ុន្តែអ្នកនេសាទអ្នកអភិរក្សនិងអង្គការសហប្រជាជាតិប្រមានថាផលត្រីនៅក្នុងតំបន់បានធ្លាក់ចុះខ្លាំងប្រជាជនមួយចំនួនកំពុងស្រង់មងចេញពីសមុទ្រដោយខ្លួនឯងលោករ៉តវ៉ាន់អែលអាលីដឹកនាំគម្រិតផ្ដួចផ្ដើមសម្អាតសមុទ្រសម្រាប់អង្គការមិនរកប្រាក់ចំណេញអូសៀននៀមនៅទីក្រុងដាកាអ្នកនេសាទប្រើមងហើយមិនព្យាយាមលាក់ឡើយពួកគេមិនលាក់ដោយសារគ្មានអាណាហាមពួកគេអ្នកណាក៏អាចនិសាទគ្រប់វិធីនិងគ្រប់ពេលវេលាដរាបណាអាញាធរនៅតែមិនរត់មិនតឹងបំរាមប្រើមងអ្នកអភិរិយនិយាយថាសត្វផ្សោតសេណេហ្កាល់និងជីវិតសត្វក្រោមសមុទ្រផ្សេងទៀតនឹងបន្តរងគ្រោះពីបរិញ្ញាញូវយ៉កខ្ញុំតូម៉ាលី VOA